បុណ្យឲ្យកើតក្នុងសុគតិភពដោយកម្មបច្ច័យបុណ្យឲ្យសម្រេចព្រះនិព្វានព្រោះបុណ្យជាឧបនិស្សយបច្ច័យនៃអរិយមគ្គដូច្នេះកំពូលថាបុណ្យមិនអាចឲ្យរួចផុតចាកភពព្រោះខុសនឹងវិវត្តដោបនិស្ស័យដែលអត្ថកថាបញ្ញសោតជាដើមបានសម្ដែងហើយបើពោលទៅដោយកម្មបច្ច័យទើបត្រូវលើកឡើងនៅភពជាតិវដ្ដៈទោះបីវិបស្សនាក៏ឈ្មោះថាបុណ្យដែរការលះបង់បញ្ញខន្ធមិនមែនជាការមើលរំលងចោលឬមិនពិចារណាខន្ធនោះឡើយព្រោះបានពិចារណាដោយវិបស្សនាញាណកំណត់ដោយបរិញ្ញា3នឹងហើយទើបមិនប្រកាន់មុំឈ្មោះថាលះបង់ក្នុងដំណើរឆ្ពោះទៅរកអមតៈដោយបុគ្គលមិនប្រកាន់ដួងច័ន្ទក៏ចូលនិទ្រាក្នុងវេលារាត្រីដូច្នោះដែរទូកទទេអត់មានអ្នកជិះអត់មានអ្នកអំគឺដូចគ្នាដែរចិត្តទេអត់មានម្ចាស់ចិត្តអត់មានប្រុសស្រីជានាមធัวដឹងអារម្មណ៍ជាសមុទ្ឋានដែលនាំឲ្យកំរើកកាយវាចាមហាពុទ្ធរូបដូចក្រមួនទៀនវត្ថុរូបជាទីអាស្រ័យកើតនៃចិត្តដូចប្រឆេះទៀនចិត្តឬវិញ្ញាណដូចអណ្ដាតទៀនចិត្តសឹកដូចពន្លឺទៀនជីវិតសត្វលោកគឺដូចទៀនកំពុងតែឆេះដូច្នោះឯងគឺអាចរលត់បានគ្រប់ពេលវេលាមនុស្សយើងច្រើនតែកាត់ទុកដោយនឹកប្រាថ្នាចង់បាននៅអ្វីដែលខ្លួនឯងអត់មានឬត្រឡប់ទៅកាត់ទុកសោកសៅស្រណោះស្រណោកចំពោះអ្វីដែលបានបាត់បង់ទៅហើយបើចំពោះអ្វីដែលខ្លួនឯងកំពុងតែមានវិញនោះរួមទាំងអត្តភាពជាមនុស្សផងបានធ្វើឲ្យពពួកសត្វលោកដទៃទៀតច្រើនណាស់មានការប្រាថ្នាចង់បានដល់ក្រៃលែងត្រឹមតែប្រហែលនឹងយើងប៉ុណ្ណឹងប៉ុន្តែខ្លួនយើងដែលកំពុងមានបែរជាមិនបានសោយសុខទៅវិញត្រូវដេកកាត់ទុកចង់បានរបស់ដែលអត់ដោយមិនគិតអំពីតម្លៃនៃអ្វីដែលខ្លួនមានបៃដកភាគ27ទំព័រ170មួយថ្ងៃចាក់300លំពេងប្រៀបដោយដុំថ្មតូចមួយតែបើទុកក្នុងនរោប្រៀបដូចស្ដាច់ភ្នំហេមពៀនជាក់ស្ដែងឥឡូវនេះចាំបាច់ពោលដល់លំពេងអីគ្រាន់តែមូសមួយសោះខំផងយំដាក់ត្រជាផងក៏មិនស្រួលទៅហើយដូច្នេះវត្តដាក់ទុកមិនមែនជាទុកលេងសើចឡើយក្នុងលោកមានបញ្ហាតែក៏មានការដោះស្រាយដែរដូចជាគេធ្វើមេសោអញ្ចឹងតែមានកូនសោដូច្នោះឯងជីវិតនេះទោះជាមិនមានសល់អ្នកណាជាទីសង្ឃឹមក៏ត្រូវរក្សាចិត្តរបស់ខ្លួនឲ្យល្អទុកសម្រាប់ខ្លួនឯងដែរសតិមានការរលឹកដឹងជាលក្ខណៈមានការមិនវង្វេងជាកិច្ចមានការរក្សាចិត្តនេះឯងជាអាការៈប្រកបឬជាផលនៃកិច្ចការងារដែលមិនវង្វេងនោះគឺជាកូនសោដោះស្រាយបញ្ហាបើកទ្វារអមតៈដោយសតិប្បដ្ឋាន4ចូលដល់ទីបំផុតទុកនឹងឯង